ម្មវិធីអាចកំបាំងក្រៅឆាករបស់តារានៅចុងសប្តាហ៍នេះលោកអ្នកនឹងជួបជាមួយតួឯកប្រុសក្នុងរឿងតនកម្មស្នេហាគឺលោកស៊ូឆានីតើតារាកិត្តិយសរបស់យើងនឹងរៀបរាប់អ្វីខ្លះពីជីវិតតស៊ូការពុះពារឧបសគ្គក្នុងវិថីសិល្បៈនិងអាចកំបាំងផ្ទាល់ខ្លួននោះទាំងនេះលោកស៊ូឆានីនឹងចូលខ្លួនបកស្រាយតាមរយៈកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាដែលមានការផ្សាយផ្ទាល់ពី Page Fresh New TV និង Khmer Talking កម្មវិធីអាចកំបាំងក្រៅឆាករបស់តារាមានការផ្សាយផ្ទាល់នៅល្ងាចថ្ងៃសៅរ៍ទី16ខែមិថុនាឆ្នាំ2018វេលាម៉ោង 19:00 នាទីដល់ម៉ោង 20:00 នាទីយប់ចុងសប្តាហ៍នេះនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី17ខែមិថុនាឆ្នាំ2018នៅវេលាម៉ោងដដែលកម្មវិធីនេះឧបត្ថម្ភដោយស្វាងាអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេសជ្ជៈពឹងកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមកុំភ្លេចស្វែងរកអង្គាវក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់$1,000ស្រាបៀស្ពេសុលក្លិនជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ